អ្នកស្រីមូសុខួរជួបមន្ត្រីសភាអឺរ៉ុបអំពីរឿងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគណៈបពែដងជាតិក្រុងប្តឹងក្រសួងមហាផ្ទៃទៅតុលាការកំពូលតុលាការក៏ហៅអ្នកជំនាញច្បាប់អ្នកកញ្ញាសេងធីរីឡើងសវនាការនៅដើមខែក្រោយកណ្ដាលក្នុងនីតិវេទិកាអ្នកស្ដាប់ពទ្យុអាស៊ីសេរីនៅរាត្រីនេះយើងនឹងជជែកអំពីវិធីសាស្ត្រដោះស្រាយភាពក្រីក្រនៅកម្ពុជារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតតាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានាងជាទីមេត្រីអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុខួរជួបប្រជុំជាមួយមន្ត្រីសភាអឺរ៉ុបដើម្បីតាមដាននិងរំលឹកឡើងវិញនៅសេចក្តីសម្រេច25ចំណុចស្ដីអំពីបញ្ហាប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដែលសភាអឺរ៉ុបបានអនុម័តកាលពីដើមឆ្នាំ2021នេះចាអ្នកខ្លលមូលសង្គមជឿថាបេសកកម្មនេះនឹងជំរុញឲ្យមានដំណោះស្រាយនយោបាយនៅកម្ពុជាចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុហួរកំពុងបំពេញបេសកកម្មការទូតរយៈពេល6ថ្ងៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី22វិច្ឆិកានៅសភាអឺរ៉ុបដែលស្ថិតនៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកក្នុងដំណើរទស្សនកិច្ចនេះអ្នកស្រីមូសុហួរនឹងតំណាងគណៈបក្សសង្គ្រោះជាតិមកពីប្រទេសបារាំងកញ្ញាលឹមកានិកាព្រមទាំងតំណាងនៅប្រទេសបែលហ្សិកលោកហុកឈៀងអានបានជួបប្រជុំជាមួយសមាជិកសភាអឺរ៉ុបជាច្រើនរូបដូចជាអ្នកស្រីស្វែនហាហាន់អនុប្រធានចលនាសេរីនិយមអន្តរជាតិលោកអ៊ីមែលខឺជើប្រធានគណៈកម្មាធិការកិច្ចការច្បាប់របស់សភាអឺរ៉ុបលោកអាទ្រីអានវ៉ាហ្កាសឡាសារ៉ារួមទាំងសមាជិកសភាអឺរ៉ុបមួយចំនួនទៀតអ្នកស្រីមូសុខួរថ្លែងថាក្នុងជំនួបទាំងនោះអ្នកស្រីបានជជែកអំពីស្ថានភាពក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននិងពិនិត្យមើលថាតើសេចក្តីសម្រេចទាំង25ចំណុចដែលសភាអឺរ៉ុបបានអនុម័តកាលពីខែមីនាឆ្នាំ2021ដើម្បីទាមទារឲ្យរដ្ឋាភិបាលកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនោះបានអនុវត្តនិងមានលទ្ធផលកម្រិតណាដែរអនុប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះបានជម្រាបដល់សមាជិកសភាអឺរ៉ុបថាស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជានៅតែអាក្រក់ដដែលនឹងជំរុញឲ្យសហភាពអឺរ៉ុបដាក់សម្ពាធបន្ថែមទៀតដើម្បីឲ្យរដ្ឋាភិបាលកែលម្អឡើងវិញជាបន្ទាន់ខណៈការបោះឆ្នោតកាន់តែខិតជិតចូលមកដល់ខ្ញុំនិយាយអ្វីដែលពាក់ព័ន្ធគឺលើការពិតគឺការចាប់ចងសកម្មជនយើងចាប់ចងសកម្មជនសិទ្ធិមនុស្សបរិស្ថានណាស់នឹងឡាព្រមទាំងករណីរបស់លោកកឹមសុខានៅដដែលទេអត់ទៅណាមកណាទេហើយនឹងយើងខ្ញុំនៅតែទទួលនៅទនកម្មតាមផ្លូវតុលាការហើយមកជាសភាអឺរ៉ុបនោះគេឃើញថាស្ថានភាពនេះជាការពិតពីព្រោះគេតាមដានដែរស្ថានភាពនេះចិត្តមនុស្សធ្ងន់ធ្ងរណាស់ហើយជាពិសេសទាំងអំពីចិត្តបោះឆ្នោតឆ្នាំ2022ផងថាអើយគេនឹងសួរទៅគណៈកម្មការនៃសហគមន៍អឺរ៉ុបអាការអនុវត្តដូចជាការដក EBA 20%ហើយនៅតើមានប្រសិទ្ធភាពយ៉ាងម៉េចកាលពីខែមីនាកន្លងទៅសភាអឺរ៉ុបបានអនុម័តសេចក្តីសម្រេច25ចំណុចកោលទោសអំពើរំលោភសិទ្ធិមនុស្សនឹងការធ្លាក់ចុះដុនដាបនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចំណុចទាំងនោះមានដូចជាការទាមទារឲ្យអាជ្ញាធរកម្ពុជាលុបចោលសាលក្រមសម្រាប់កាត់ទោសមន្ត្រីជាន់ខ្ពស់គណបកប្រឆាំងដោះលែងនិងទម្លាក់ចោលបទចោទប្រឆាំងនឹងសកម្មជនគណបកសង្គ្រោះជាតិដោយឥតលក្ខខណ្ឌព្រមទាំងទាមទារឲ្យគណបកសង្គ្រោះជាតិរស់ឡើងវិញជាដើមសភាអឺរ៉ុបក៏បានជំរុញឲ្យក្រមប្រឹក្សាអឺរ៉ុបអនុម័តវិធានការរដ្ឋបတ်នានាប្រឆាំងនឹងក្រមមេដឹកនាំនយោបាយនឹងកងកម្លាំងប្រដាប់អាវុធនៅកម្ពុជាដែលទទួលខុសត្រូវចំពោះអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចំពោះការរំលាយគណបក្សសង្គ្រោះជាតិនិងចាត់វិធានការប្រឆាំងនឹងផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចរបស់មន្ត្រីទាំងនោះដោយប្រើច្បាប់ដាក់ទណ្ឌកម្មជាសកលរបស់សហភាពអឺរ៉ុបប្រឆាំងនឹងអំពើរំលោភសិទ្ធិមនុស្សឆ្លើយតបនឹងរឿងនេះប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានលើកឡើងថាដំណើរទស្សនកិច្ចរបស់អ្នកស្រីមូសុហួរទៅជួបមន្ត្រីសភាអឺរ៉ុបគឺជារឿងផ្ទាល់ខ្លួនរបស់គាត់ដូច្នេះលោកគ្មានអ្វីឆ្លើយតបនោះទេទោះយ៉ាងណាលោកបញ្ជាក់ថារដ្ឋាភិបាលក៏ខ្វាយខ្វល់ខ្លះដែរអំពីការដាក់ទណ្ឌកម្មពីសហភាពអឺរ៉ុបប៉ុន្តែលោកថារដ្ឋាភិបាលមិនអាចយកអធិបតេយ្យភាពជាតិទៅដោះដូរនឹងផលប្រយោជន៍អ្វីមួយនោះឡើយ
ទីមួយកម្ពុជាមានរដ្ឋធម្មនុញ្ញខ្លួនឯងមានវិធរដ្ឋធម្មនុញ្ញមួយខ្លួនឯងវាមិនស្ថិតនៅក្នុងអាណានិគមរបស់ប្រទេសណាមួយទីទុបបីទុបបីមួយទុបគូលោកជំទាវក៏ដល់ឋានសួគ៌ចាប់ពីបាក់មកទួតស្រាគឺកម្ពុជាដែរប៉ណ្ណឹងគឺចំណាយបបហើយរឿងទាំងអស់ហ្នឹងថាទម្លាក់បត់ចាត់ប្រកាន់ហើយទម្លាក់វិញអីហ្នឹងអានេះគឺរឿងរបស់តុលាការដែលខាងរដ្ឋធម្មនុញ្ញឲ្យគ្រប់លាន់បានទេទោះយ៉ាងណាអ្នកស្រីមូសុហួរថ្លែងថាចំណាត់ការនឹងការទៀមទារបស់សហភាពអឺរ៉ុបកន្លងមកគឺជារឿងត្រឹមត្រូវដើម្បីចូលរួមស្វែងរកដំណោះស្រាយវិបត្តិនយោបាយនៅកម្ពុជាតើរដ្ឋាភិបាលលោកហ៊ុនសែនអាចរស់ដោយខ្លួនឯងទេឬមួយក៏នៅតែរំពឹងតែជំនួយរបស់ចិនហ្នឹងយើងត្រូវគិតគ្នាមែនទែនចំពោះយើងជាអ្នកប្រជាធិបតេយ្យយើងត្រូវការជំនួយពីប្រទេសជាធិបតេយ្យហើយជំនួយទាំងអស់នោះលក្ខណ្ឌគីគឺសិទ្ធិមនុស្សគឺសិទ្ធិប្រជាធិបតេយ្យកាលពីខែសីហាឆ្នាំ2020សហភាពអឺរ៉ុបបានដកហូតការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មគ្រប់មុខទំនិញលើកលែងតែអាវុធហៅកាត់ថា EBA ចំនួន 20% ពីកម្ពុជាវិធានការនេះគឺជាការឆ្លើយតបទៅនឹងការរំលោភបំពានជាប្រព័ន្ធនិងយ៉ាងធ្ងន់ធ្ងរពីសំណាក់អាជ្ញាធររដ្ឋាភិបាលហ៊ុនសែនលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយក្រោយការចាប់ខ្លួនលោកកឹមសុខានិងការរំលេចគណបកសង្គ្រោះជាតិជុំវិញរឿងនេះអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់ឡូតពិនិត្យឃើញថាក្រោយពេលធូរស្រាលនៃជំងឺ COVID-19 ក្រុមមេដឹកនាំគណបកប្រឆាំងបានចាប់ផ្ដើមសកម្មភាពការទូតខ្លាំងក្លាឡើងវិញដូចជាថ្មីៗនេះលោកសំរងស៊ីបំពេញទស្សនកិច្ចផ្លូវការនៅសហរដ្ឋអាមេរិក2លើកខណៈអ្នកស្រីមូសុហួរបំពេញទស្សនកិច្ចនៅសហភាពអឺរ៉ុបជាដើមចំណែកនៅក្នុងស្រុកវិញតំណាងទូតនានានៅតែបន្តជួបជាមួយលោកកឹមសុខាជាបន្តបន្តផងដែរលោកយល់ថាការដែលរដ្ឋាភិបាលនៅមានភាពក្រអឺតក្រទមព្រោះសម្ពាធពីសហគមន៍អន្តរជាតិក៏ឡងមកនៅធូរស្រាលនៅឡើយប៉ុន្តែលោកជឿថាបេសកកម្មការទូតរបស់ក្រមមានដឹកនាំគណបកប្រឆាំងនិងបញ្ហានៅក្នុងតំបន់ផងនឹងធ្វើឲ្យក្រមប្រទេសប្រជាធិបតេយ្យបង្កើនការដាក់ទណ្ឌកម្មបន្ថែមទៀតដើម្បីជំរុញឲ្យមានដំណោះស្រាយនយោបាយនៅកម្ពុជាបកកម្ពុជាគិតថាចិននឹងជួយកម្ពុជាឬជួយគណៈបព្វជិជនអាចគ្រប់គ្រងអំណាចឬក៏ប្រឈមមុខជាមួយនឹងប្រទេសសេរីខ្ញុំគិតថានេះជាការគិតមួយខុសហើយជាការដែលនាំកម្ពុជាឆ្ពោះទៅរកវិបត្តិអាចជាវិបត្តិនយោបាយផងអាចនឹងទៅជាវិបត្តិសេដ្ឋកិច្ចផងយើងមើលឃើញថាសហរដ្ឋអាមេរិកក៏ដូចជាសហភាពអឺរ៉ុបពីត្រៀមការដាក់ទណ្ឌកម្មជាបន្តបន្តទៀតបើសិនជាការចរចាឬក៏ការសម្របសម្រួលផ្នែកនយោបាយហ្នឹងវាមិនមានលទ្ធផលប្រសើរនោះបាទមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកឃ្លាំមើលបញ្ហាសង្គមលើកឡើងថារដ្ឋាភិបាលកម្ពុជាគួរតែបើកចិត្តឲ្យទូលាយក្នុងការចរចាបញ្ចប់វិបត្តិនយោបាយជាមួយនឹងថ្នាក់ដឹកនាំគណបកប្រឆាំងដើម្បីរក្សាផលប្រយោជន៍ជូនប្រជារាស្ត្រនិងប្រទេសជាតិពួកគាត់ជឿថាបើសិនរដ្ឋាភិបាលលោកហ៊ុនសែននៅតែមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទេនោះសហភាពអឺរ៉ុបនឹងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៀតលើមន្ត្រីរដ្ឋាភិបាលនិងដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA បន្ថែមទៀតជាដើមខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកទស្សនាការផ្សាយរបស់វុទ្ធុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាអ្នកជំនាញខាងច្បាប់កញ្ញាសេងធីរីភ្ញាក់ផ្អើលនៅពេលឮថាតុលាការក៏ហៅកញ្ញាឡើងសវនាការជាមួយនឹងមន្ត្រីគណៈបកប្រឆាំងចាទោះបីជាយ៉ាងណាកញ្ញាសេងធីរីអះអាងថាមកទល់ពេលនេះកញ្ញានៅមិនទាន់ទទួលបានដីកាពីតុលាការឬសមត្ថកិច្ចនៅឡើយទេព្រះរាជអាជ្ញារងសាលាដំបូងរាជធានីភ្នំពេញលោកសេងហៀងកាលពីថ្ងៃទី16ខែវិច្ឆិកាបានចេញដីកាកោះហៅថ្នាក់ដឹកនាំនិងសកម្មជនគណៈបកប្រឆាំងចំនួន42នាក់ឲ្យចូលរួមសវនាការនៅថ្ងៃទី7ខែធ្នូខាងមុខនេះក្នុងសំណុំរឿងរួមគំនិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ចាក់ក្នុងចំណោមអ្នកដែលត្រូវបានកោះហៅនោះរួមមានកញ្ញាសេងធីរីឈ្មោះនៅក្នុងដីកាកោះហៅថាសេងចន្ទធីរីចាក់លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងនិងអ្នកស្រីមូសុខួរជាដើមចាឥឡូវនេះតកតងទៅនឹងបញ្ហានេះយើងក៏មានកិច្ចសម្ភារផ្ទាល់មួយជាមួយកញ្ញាសេងធីរីដែលយើងបានឃើញកញ្ញាហើយចាសូមជម្រាបសួរកញ្ញាសេងធីរីចាជម្រាបសួរស្រីសុខសบายទេចាសុខសบายចាខ្ញុំរៀបនឹងសួរបងស្រីមុនថាសុខសบายទេយើងទើបទៅជួបគ្នានៅក្នុងសប្តាហ៍នេះដែរហើយថ្ងៃនេះក៏មានឯកាកោះអីទៀតហើយយ៉ាងម៉េចទៅសុខទុក្ខចាខ្ញុំពាក់ផ្អើលមែនទែនចុះបានកំពុងរងចាំជិតមួយឆ្នាំហើយចុះនេះជាដីកាដែលខ្ញុំបានឃើញតាមប្រព័ន្ធ
Facebook មិនមែនជាផ្លូវការទេចុះកាលាបញ្ជីលោកស្រី D Lila បានសន្យាជាមួយខ្ញុំហើយខ្ញុំមានសារឆ្លើយតបជាមួយគាត់ថាត្រូវការផ្ដល់ព័ត៌មានឲ្យខ្ញុំតិចណាស់មួយអាទិត្យមុនហើយអត់សពថ្ងៃនេះដល់ពេលវេលាលើខ្ញុំនៅតែអត់ទាន់ទទួលសារពីគាត់ហើយអ្វីដែលយើងឃើញតាម Facebook មិនមែនជាផ្លូវការទេអឺហើយពិសេសតាក់ទិនដល់ខ្ញុំខ្ញុំមិនមែនជាមន្ត្រីគណៈបកសង្គ្រោះជាតិទេខ្ញុំជាស្ដែងគ្រប់គ្រងគណៈបកសង្គ្រោះជាតិគ្រប់គ្រងលោកសាមរ៉ាន់ស៊ីហើយអត់មានលក្ខលៀមនៅក្នុងការធ្វើយុទ្ធនាការគ្រប់គ្រងវិជ្ជាថ្ងៃទី9ហើយគាត់បានព្រៀងត្រឡប់មកវិញខ្ញុំខំមកវិញពីប្រទេសណូវេរៀបចំធ្វើម៉េចឲ្យមួនអមមកទាន់ពេលវេលាខ្ញុំអត់មានលក្ខលៀមទេខ្ញុំគ្រប់គ្រងបើអញ្ចឹងពេលដល់ព័ត៌មានទៅចាក់អង់គ្លេសលើវាអត់ស្របជាមួយករណីខ្ញុំចុះខ្ញុំបានច្បាស់ប្រាប់ច្បាស់ណាស់ថាខ្ញុំឥឡូវកំពុងរស់នៅនៅគៀនស្វាយខ្ញុំបានផ្ដល់សារឋានឲ្យខ្ញុំបានផ្ដល់ឲ្យទូរស័ព្ទការតំណតំណងហើយខ្ញុំមានការតំណតំណងជាមួយលោកស្រីជីលីឡាបានអញ្ចឹងខ្ញុំភ័យផ្អើលនៅក្នុងការលឺព័ត៌មានឃើញព័ត៌មានពីបណ្ដាញ Facebook ហើយអត់ពីកលាការឬកលាបញ្ជីបានជានភ្ញាក់សេនស៊ូរីមានប្រសាសន៍ថាភ្ញាក់ផ្អើលពីរឿងថាមិនទទួលបានការជួយដំណឹងឬក៏ជូនឲ្យដឹងពីរឿងការកោះហៅចូលរួមសវនាការនេះប៉ុន្តែតកតងទៅនឹងខ្លឹមសារទៅវិញយើងដឹងហើយថាសវនាការនឹងកោះហៅនឹងវាមានជាប់ពាក់ព័ន្ធនឹងរឿងសំណុំរឿងញុះញង់អីជាមួយនឹងខាងក្រមសកម្មជនឬក៏មន្ត្រីគណៈបព្វឆាំងអីដល់តាជាង40នាក់ឯនោះតើកញ្ញាយល់យ៉ាងម៉េចដែរចំពោះសវនាការនេះចា៎សវនាការនេះជាសវនាការមូលខៈពីព្រោះបានរំលោភនីតិវិធីធំធំហើយច្រើនទៀតពេញលេងបបោនីតិពេលរំលោភនីតិវិធីមួយវាមូលខៈបាត់ហើយនេះម្ដងហើយម្ដងទៀតពិសេសតាក់ទិនដល់ខ្ញុំហើយខ្ញុំដឹងតាក់ទិនដល់ករណីទាំងអស់ដែលជាសវនាការសវនាការទ្រង់ទ្រីធំនេះបានជាងអំពីខ្លឹមសារអត់មានមូលដ្ឋានជាមូលខៈអ្វីដែលជាការភ័យផ្អើលមិនមែនអំពីខ្លឹមសារទេប៉ុន្តែមកពីខ្ញុំបានរងចាំសវនាការនឹងតាំងពីខែមករាដើមឆ្នាំនេះជួបខ្ញុំបានចូលសវនាការលើកទី1ថ្ងៃ26វិច្ឆិកា2020បន្ទាប់មកបានចូលនៅក្នុងមករាទី14 2021ហើយដងមានសវនាការមួយទៀតដែលតឡាការតឡាការបានផ្ដល់ឲ្យខ្ញុំជាព័ត៌មានថាចូលខែ2ថ្ងៃ25ប៉ុន្តែប្រហែលថ្ងៃមុនពេលខ្ញុំព្រៀងខ្លួនម្ដងទៀតហើយមានកូវីដសហគមន៍កើតឡើងបានអញ្ចឹងពេលវេលានោះក៏មានភាពសង្ស័យបន្តិចចូលអង្គតែទីនដល់រឿងច្រើនហើយពេលខ្ញុំចូលម្ដងខ្ញុំអត់ចូលស្ងាត់ស្ងៀមទេហើយពេលវេលាលើកនេះក៏ខ្ញុំអត់ចូលស្ងាត់ស្ងៀមដែរខ្ញុំនឹងចូលខ្ញុំអត់ទៅណាទេខ្ញុំនឹងឆ្លើយតបជាមួយលខោននយោបាយនេះហើយខ្ញុំនឹងសម្ដែងតាមអ្វីដែលគាត់បានរៀបចំឲ្យខ្ញុំប៉ុន្តែខ្ញុំនិយាយការពិតគាត់មានអ្វីដែលគេបញ្ជាឲ្យគាត់និយាយបានអញ្ចឹងចាំមើលចាអញ្ចឹងមានន័យថាកញ្ញានឹងត្រៀមខ្លួនឲ្យថានឹងចូលទៅថ្ងៃខែនៅក្នុងខែធ្នូខាងមុខនេះចាបើសិនជាមានការជួបមានឯងក្នុងដេកាដែលខ្ញុំបានឃើញ Facebook ក៏អត់ទាន់ប្រាប់ថាថ្ងៃណាឯងនៅក្នុងអត្ថបទពី Fresh News ដែលជាសំឡេងរបស់របបផ្ដាច់ការនេះគេបានលើកឡើងថ្ងៃទី7ធ្នូហើយម្ដងទៀតគេបានលើកឡើងថ្ងៃទី9ធ្នូប៉ុន្តែចំពោះខ្ញុំអត់ទាន់បានឃើញតាម Facebook អញ្ចឹងមិនផ្លូវការចំពោះខ្ញុំអត់ទាន់បានឃើញច្បាស់លាស់ថាថ្ងៃណាទេបានអញ្ចឹងថ្ងៃណាក៏ដោយចុះងាយស្រួលចំពោះខ្ញុំងាយស្រួលឆ្លើយតបណាស់ពីព្រោះជារឿងមូលខៈហើយពេលខ្ញុំចូលសម្ដែងនឹងខ្ញុំនិយាយការពិតអត់មានប្រវាអីទេហើយមេធាវីរបស់ខ្ញុំនៅ Washington DC លោក Jared Ginzer ហើយក្រុមមេធាវីគាត់ខ្ញុំបានផ្ដល់សារទៅគាត់ថាចូលឥឡូវនៅនោះយប់ហើយព្រលឹមបានអញ្ចឹងពេលខ្ញុំឮគាត់កំពុងគេងខ្ញុំគិតថានៅក្នុងរយៈពេលបន្តិចហ្នឹងគាត់នឹងទទួលសារពីខ្ញុំហើយខ្ញុំនឹងមានការពិគ្រោះយោបល់ជាមួយពួកគាត់ខ្ញុំបានផ្ដល់សារហ្នឹងផ្ដល់សារថែមទៀតឲ្យបណ្ដាញសហគមន៍អន្តរជាតិដឹងថាសូមតាមដានពីព្រោះរឿងនេះមិនមែនរឿងធម្មតាទេហើយអ្វីដែលកើត
ឡើងឥឡូវហ្នឹងដូចខ្ញុំថាជាទូទៅខែ11ហើយខែ12របបផ្ដាច់ការនេះគេរវល់ណាស់ចំពោះយើងដែលជាសកម្មជនសិទ្ធិមនុស្សតែជាគណៈបកប្រឆាំងពីព្រោះមានបុណ្យច្រើនហើយគេច្រើនតែលាក់អំពើខ្មៅងងឹតរបស់គេហ្នឹងនៅក្រោមអង្ការបុណ្យទានពីដែលគេកំពុងជួបក្រុមគ្រួសារនៅសហរដ្ឋអាមេរិកបុណ្យ Christmas បុណ្យ Thanksgiving ចូលឆ្នាំថ្មីជាសកលគេយកពេលវេលានោះដឹងថាអត់សូវមានអ្នកណាគេចាប់អារម្មណ៍មកធ្វើទុកបុកម្នេញលើពួកយើងបានអញ្ចឹងពេលវេលានៅក្នុងនេះមួយវាចាប់អោពីព្រោះខ្ញុំបានរងចាំយូរប៉ុន្តែជារឿងដែលខ្ញុំបានព្រៀងខ្លួនស្រាប់ហើយឥឡូវនេះករណីនេះវាអាចតេតិនទៅការឆ្លើយតបរបស់សហរដ្ឋអាមេរិកដែរហើយខ្ញុំមានសិនជាពីខ្ញុំជាសិនជាអាមេរិកាំងផងហើយជាសិនជាខ្មែរផងបានអញ្ចឹងការប្រទួយប្រឋានហើយសភាពការវាអាចមានការប្រែប្រួលចាំមើលប៉ុន្តែខ្ញុំអត់ទៅណាទេខ្ញុំដូចខ្ញុំថាខ្ញុំជាកូនប្រុសជាម្ចាស់អំលោកខុនសៃមិនមែនជាម្ចាស់ជីវិតខ្ញុំទេព្រះជាម្ចាស់ជាជីវិតរបស់ខ្ញុំខ្ញុំនឹងឆ្លើយតបនៅក្នុងការនិយាយការពិតចាអរគុណច្រើនកញ្ញាសេងធីរីមួយចំណុចទៀតនេះឈ្មោះនៅក្នុងដីកាដែលផ្សព្វផ្សាយតាមបណ្ដាញសារព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលហ្នឹងយើងឃើញដាក់ថាកញ្ញាសេងច័ន្ទធីរីអញ្ចឹងឈ្មោះហ្នឹងជាឈ្មោះរបស់កញ្ញាសេងធីរីហ្នឹងហើយចាសេងច័ន្ទធីរីធម្មតាគេស្គាល់ខ្ញុំជាពេលខ្ញុំនិយាយជាភាសាខ្មែរជាសេងធីរីប៉ុន្តែច័ន្ទជាឈ្មោះដំដាលរបស់ខ្ញុំដូចជាភាសាអង់គ្លេសថាធីរីSing ឬ Thierry C. C នឹងតំណាងឲ្យចាន់ Thierry Chan Sing. The lot more Sing Chan Thierry. ហើយនឹងឯងមានជាឯកសារខ្ញុំមានជាឯកសារផ្លូវការអត្តសញ្ញាណប័ណ្ណខ្មែរផងហើយ passport ខ្មែររបស់ខ្ញុំដែលខ្ញុំធ្លាប់មានផងឥឡូវអត់បានrenew.ចាអរគុណច្រើនកញ្ញាបានបញ្ជាក់តកតងមួយទៀតហ្នឹងដូចកញ្ញាបានមានប្រសាសន៍មិញមុននឹងបន្តិចថាដំណើរការសកម្មភាពនេះបន្ទាប់ពីចូលបានម្ដងជា2ដងហ្នឹងគឺថាបានរងចាំដោយសារតែខាងតុលាការហ្នឹងលើកហេតុផលថាមានការរីករាលដាលនៃជំងឺ Covid-19 ទប់ស្កាត់ការរីករាលដាលជំងឺ Covid-19 ហ្នឹងក៏មិនទាន់បានទទួលមានដំណឹងអីស្រាប់តែថ្ងៃនេះឬមានដំណឹងមកអញ្ចឹងតើកញ្ញាមានការព្រួយបារម្ភទេចំពោះការប្រឈមអីនានាជំវិញការបត់ចោលប្រកាន់ហ្នឹងដែលជាបត់ឃើញថាប្រឈមបាត់ញុះញង់បាត់អីនេះគឺមានការប្រឈមជាប់ពន្ធនាគារចំពោះកញ្ញាមានការបារម្ភយ៉ាងម៉េចទៅវិញទៅចាមាន2-3ចំណុចដែលផ្លែកទី1នៅក្នុងការកោះឲ្យខ្ញុំចូលខែ2ដែលគេបានប្រអាកមកពី COVID ហ្នឹងគេបានប្រាប់ថាចូលសម្រាប់តែក្រុមតូចតូចទេមានតែ10នាក់12នាក់អីចុះគេបានបែងចែកករណី2ធំហ្នឹងជាក្រុមតូចតូចកាលនោះគេចង់ឲ្យទាញអារម្មណ៍អ្នកកសែតចុះពួកខ្ញុំបានទាញអារម្មណ៍អ្នកកសែតច្រើនពេលខ្ញុំចូលម្ដងដូចខ្ញុំថាខ្ញុំមិនចូលនៅក្នុងភាពស្ងាត់ស្ងៀមទេបានអញ្ចឹងគេបានឲ្យប្រាប់ឈ្មោះខ្ញុំហើយក្នុងចំណោមប្រហែលមនុស្ស10ទៅ12នាក់ខ្ញុំមានបញ្ជីនោះប៉ុន្តែឥឡូវគេប្រើរូបភាពធំវិញ42អ្នកតែម្ដងហើយនៅក្នុងពេលវេលាដែលខ្ញុំគិតថានៅក្នុងការរៀបចំនឹងដូចរៀបចំដូចចេញពីកំហឹងពីព្រោះវាអត់ស៊ីចង្វាក់លោកមុនក៏អត់ស៊ីចង្វាក់ដែរប៉ុន្តែឥឡូវនៅក្នុងរៀបចំដូចអញ្ញាញ៉ៃទី1គាត់បាននៅក្នុងអ្វីដែលខ្ញុំបានឃើញតាមបណ្ដាញ Facebook អត់បានប្រាប់ថាសវនាការថ្ងៃណាជា fresh news ដែលនិយាយនៅក្នុងអត្ថបទហើយ fresh news នោះក៏និយាយច្រឡំដែរមិនត្បូងដាក់ថាថ្ងៃទី7បន្ទាប់មកដាក់ថ្ងៃទី9មានន័យថាចំពោះខ្ញុំពេលខ្ញុំឃើញអញ្ចឹងធ្វើខ្ញុំចាប់អារម្មណ៍ថាពួកគាត់ធ្វើនេះនៅក្នុងពេលរហ័សដូចនៅហឹមឆ្លើយតបទៅអ្វីមួយហើយយើងដឹងហើយពេលវេលាឥឡូវកំពុងមានការជួចច្បងនៅក្នុងការវាយដាល់នៅក្នុងការដោផ្នែកទូតពីសហរដ្ឋអាមេរិកបានចឹងហើយអ្វីដែលគេកំពុងរឹបអូសយកអាគាររបស់លោកសំរ៉ាន់ស៊ីជាទីស្នាក់ការរបស់គណៈបក្សសង្គ្រោះជាតិផងនៅក្នុងពេលវេលាមួយហ្នឹងវាអាចតេតិនដល់នឹងបានចឹងវាប្លែកឥឡូវគេប្រើរូបត្រង់ជ្រៃធំទៀតហើយលោកមុនគេបានបែងចែកទាញ3អ្នកម្ដង5អ្នកម្ដងចំពោះខ្ញុំដូច10អ្នកឬ12អ្នកម្ដងប៉ុន្តែគេប្រអាក់ទៅពីព្រោះនៅក្នុងពេលវេលាមួយវាតេតិនដល់សភាពការគេចុះរឿងនេះជាមិនរឿងមែនតែនជាតាមខ្ចូលនយោបាយហើយឥឡូវខ្ចូលនយោបាយកំពុងប្រែប្រួលបានជាងការវែកញែករបស់ខ្ញុំក៏ផ្សេងពីមុនចុះលោកមុនគេចង់ឲ្យតែខ្ញុំដេញចេញពីប្រទេសទេ
ខ្ញុំបានមានមីណាហើយគេលើយល់ហើយខ្ញុំអត់ទៅណាទេចុះខ្ញុំដឹងតែខ្ញុំចេញពីកម្ពុជាគេអត់ឲ្យខ្ញុំត្រឡប់មកវិញទេហើយខ្ញុំដាច់ខាតអត់ចេញពីកម្ពុជាទេកញ្ញាសេចក្ដីត្រង់ចំណុចនេះកញ្ញាសវនកម្មនេះចាសសូមតោកញ្ញាសេងធារីត្រង់ចំណុចនេះកញ្ញាមានប្រសាសន៍ថាជាតឡាជាសវនាការនឹងដែលគេរៀបចំនឹងទុកហើយហើយតាមខ្យល់នយោបាយអញ្ចឹងតើកញ្ញានឹងត្រៀមខ្លួនចូលតាមខ្យល់នយោបាយនឹងរបៀបម៉េចទៅថ្ងៃទី7ធ្នូខាងមុខនេះចាសចុងក្រោយចាសសូមខ្លីចាសសូមតោះមិញដាច់អញសូមអញថ្ងៃទី27មិនដែរអញសូមតោះថ្ងៃទី7មិនដែរបើថ្ងៃទី7ខែធ្នូខាងមុខនេះគឺជាពេលវេលាដែលយើងឃើញថាមិនទាន់កញ្ញាមិនទាន់ទទួលបានលិខិតជាផ្លូវការប៉ុន្តែបើសិនជាមានការកោះហៅអញ្ចឹងជាផ្លូវការថ្ងៃ7ធ្នូខាងមុខនេះតើកញ្ញាដែលថាតឡាការដែលជាការរៀបចំតាមខ្យល់នយោបាយនោះតើកញ្ញានឹងត្រៀមខ្លួនយ៉ាងម៉េចធ្វើឲ្យតាមខ្យល់នយោបាយនោះចាដូចខ្ញុំថាខ្ញុំអត់ទៅស្ងាត់ស្ងៀមទេហើយនេះមិនមែនតឡាមិនមែនតឡាការជាក់ស្ដែងទេគឺលខោនដែលមានរូបភាពតឡាការដែលបានទៅសេជានិពន្ធដោយអ្នកនយោបាយបញ្ជាឲ្យមន្ត្រីតឡាការដើរតួចំពោះខ្ញុំអត់មានអ្នកណាគេអាចបញ្ជាឲ្យខ្ញុំនិយាយលើកទីឲ្យខុសពីការពិតទេបានអញ្ចឹងខ្ញុំអត់ទៅស្ងាត់ស្ងៀមទេខ្ញុំនឹងរៀបចំតាមបណ្ដាញដែលខ្ញុំមានតាមឥទ្ធិពលដែលខ្ញុំមានតាមពួកម៉ាក់ខ្ញុំតាមស្ថាប័នសិទ្ធិមនុស្សនៅក្នុងស្រុកនៅក្រៅស្រុកចុះនៅក្នុងនេះជារឿងនយោបាយហើយយើងត្រូវការប្រើឧបករណ៍នយោបាយជាការដាក់សម្ពាធតាមរបៀបដែលយើងមានហើយចំពោះខ្ញុំមានពួកម៉ាក់ដែលមានឥទ្ធិពលខ្ញុំមានស្ថាប័នដែលគេគិតលើសពីករណីខ្ញុំចុះគេព្រួយអំពីលទ្ធិប្រជាធិបតេយ្យគេព្រួយអំពីវត្តមានចិនហើយខ្ញុំបូកសរុបសភាពការណ៍នឹងទៅហើយនឹងឆ្លើយតបតាមនឹងការប្រថុយប្រឋានវានៅក្នុងអវិមានហើយខ្ញុំដឹងចុះសភាពការណ៍វាផ្សេងហើយគេមិនមែនខ្ញុំអត់យល់អំពីការគ្រោះថ្នាក់ទេប៉ុន្តែចុងក្រោយដូចខ្ញុំថាអត់មានអ្វីដែលគេធ្វើលើខ្ញុំដែលព្រះជាម្ចាស់អត់យល់អត់ដឹងហើយនឹងការពារបើគ្រោះថ្នាក់នឹងមានកើតអ្វីមួយល្អខ្ញុំអត់មានព្រួយបារម្ភអំពីជីវិតខ្ញុំពីព្រោះលោកហ៊ុនសែនមិនមែនជាជីវិតរបស់ខ្ញុំទេខ្ញុំសូមជូនពរគាត់មែនទែនខ្ញុំសូមឲ្យគាត់សុខឲ្យក្រុមគ្រួសារគាត់សុខប៉ុន្តែសូមចេញពីដំណែងពីព្រោះធ្វើឲ្យទាំងអស់គ្នាគ្រោះថ្នាក់ជួយឲ្យទាំងអស់គ្នាពលទាំងអស់គ្នាជាប្រទេសជាតិយើងជាប្រជាពលរដ្ឋក្នុងលានអ្នកបានអញ្ចឹងខ្ញុំអត់មានតំណាងទេបងប្អូនជួបគ្នានៅសាធារណៈមុខតុលាការពេលខ្ញុំចូលតុលាការនឹងមានរឿងតទៅទៀតបានអញ្ចឹងសូមតាមដានជាអត្តន័យចាអរគុណច្រើនកញ្ញាសេងធីរីដែលកញ្ញាបានចូលរួមផ្ដល់យោបល់និងសម្ភារបន្ថែមអំពីបញ្ហានេះចាជួបគ្នាបើសិនជាមានព័ត៌មានថ្មីយើងនឹងជួបគ្នាម្ដងទៀតចាសូមអរគុណនិងជំរាបលាកញ្ញាត្រឹមប៉ុណ្្នេះសិនចាសូមជម្រាបលាចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាងាកមកសេចក្តីរាយការណ៍មួយផ្សេងទៀតស្ថាបនិកគណៈបកបេះដូងជាតិកំពុងរៀបចំបណ្ដឹងទៅតុលាការកំពូលករណីក្រសួងហាផ្ទៃមិនព្រមចុះបញ្ជីផ្លូវការឲ្យគណៈបកនេះធ្វើសកម្មភាពនយោបាយចាមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាក្រសួងហាផ្ទៃរឹតបន្តឹងលើគណៈបកនេះខ្លាំងជាងគណៈបកផ្សេងទៀតចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះគណៈបកបេះដូងជាតិនឹងដាក់ពាក្យបណ្ដឹងទៅតុលាការកំពូលនៅសប្តាហ៍ក្រោយបក្រសួងមហាផ្ទៃនៅតែមិនព្រមចុះបញ្ជីទទួលស្គាល់គណៈបកនេះជាផ្លូវការទៀតនោះស្ថាបនិកគណៈបកបៃដងជាតិលោកសៀមផ្លុកប្រាប់វិទ្យុអសិរ័យថាពេលនេះក្រុមការងារគណៈបករបស់លោកកំពុងតែពិគ្រោះយោបល់និងរៀបចំឯកសារដើម្បីដាក់ពាក្យប្តឹងទៅតុលាការលោកលើកឡើងថាការស្វែងរកយុត្តិធម៌តាមផ្លូវតុលាការនេះលោកហាក់មានសង្ឃឹមតិចតួចណាស់ច្បាប់លោកយល់ថាសំណុំរឿងនេះបង្កប់ដោយចេតនានយោបាយលោកយល់ថាបើគ្មានដំណោះស្រាយតាមផ្លូវនយោបាយទេប្រហែលជាមិនអាចរកដំណោះស្រាយតាមប្រព័ន្ធតុលាការបានឡើយក្រសួងមហាផ្ទៃបានសម្រេចមិនចុះបញ្ជីឲ្យគណៈបកបៃដងជាតិក្រុមហេតផលថាមានកំហុសពាក់ព័ន្ធនឹងស្នាមមេដៃអ្នកគ្រប់គ្រងគណៈបកនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងលើកឡើងនៅក្នុងលិខិតដែលចោទថាស្នាមមេដៃបុគ្គល20នាក់ខុសពីស្នាមមេដៃនៅក្នុងអត្តសញ្ញាណប័ណ្ណនិង20នាក់ផ្សេងទៀតផ្ដិតលើឈ្មោះបុគ្គល54នាក់ហើយបុគ្គល74នាក់មានភាពមិនប្រក្រតីឬខ្លាញ់ស្នាមមេដៃលិខិតចុះកាលពីថ្ងៃទី8ខែវិច្ឆិការបស់ក្រសួងមហាផ្ទៃចោទប្រកាន់ទៀតថាស្នាមមេដៃបកគល7300នាក់ខូចគុណភាពមិនអាចធ្វើកសិលវិច័យបានរួមទាំងស្នាមមេដៃមិនប្រក្រតីធ្ងន់ធ្ងរចំនួន5នាក់ផ្ដិតលើឈ្មោះបកគលចំនួន21នាក់ទៀតបន្ថែមពីលើនេះ
ក្រសួងមហាផ្ទៃក៏ប្រកាសបណ្ដឹងស្ថាបនិកគណៈបកបៃដងជាតិទៅតុលាការពាក់ព័ន្ធនឹងរឿងស្នាមមេដៃនេះដែរទោះជាយ៉ាងណាស្ថាបនិកគណៈបកបៃដងជាតិលោកសៀមផ្លុកប្រាប់ថាគិតមកដល់ថ្ងៃទី19វិច្ឆិកាលោកមិនទាន់ទទួលបានដីកាពីតុលាការជំវិញនឹងរឿងនេះទេលោកអះអាងថាបើមានបណ្ដឹងមែននោះគណៈបកលោកក៏ត្រៀមតតាំងតាមនីតិវិធីដែរជំវិញនឹងរឿងនេះប្រធានគណៈកម្មាធិការអភិជាក្រិតនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថានិចវិចលោកសំគុណធីមីយល់ឃើញថាបើគណៈបកបៃដងជាតិមានបញ្ហាស្នាមមេដៃក្រសួងមហាផ្ទៃគួរឲ្យគណៈបកនេះរកស្នាមមេដៃថ្មីមកជំនួសស្នាមមេដៃដែលមានបញ្ហាទាំងនោះលោករិទ្ធគុណថាការបដិសេធនឹងការប្រមានប្តឹងរបស់ក្រសួងមហាផ្ទៃបែបនេះហាក់មានការរឹតបន្តឹងធ្ងរនិងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋគាត់ស្មានគេជាការនឹងកើតហើយអត់អនុញ្ញាតឲ្យចុំផ្លូវការអីធ្វើម៉េចទៅគេចូលរួមដើម្បីបោះឆ្នោតឆ្នាំក្រោយផងមន្ត្រីសង្គមស៊ីវិលខ្លំមើលការបោះឆ្នោតរំនេះយល់ថាក្រសួងមហាផ្ទៃនឹងតំណាងគណៈបកបៃដងជាតិគួរមានការជជែកគ្នាថែមទៀតមុននឹងភាគីទាំងពីរប្តឹងប្រដាល់គ្នាទៅតុលាការជំវិញនឹងការលើកឡើងបែបនេះវិទ្យុអសិរ័យមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានទេនៅថ្ងៃទី19វិច្ឆិការីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការសម្រេចរបស់ក្រសួងមិនមែនជានយោបាយអ្វីនោះទេហើយការសម្រេចប្តឹងទៅតុលាការគឺជាសិទ្ធិរបស់គណៈបកម្ដងជាតិអ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះចោទប្រកាន់ថាគណៈបកនេះមើលងាយរដ្ឋាភិបាលដោយលោកចោទថាបន្លំស្នាមមេដៃអ្នកគ្រប់គ្រងគេឲ្យបំពេញបែបបត់ត្រឹមត្រូវទៅតាមច្បាប់ស្តីពីគណៈបកនយោបាយហើយយើងបំពេញដែរក៏មិនដែរយើងបន្លំអានេះបន្លំទៅបានមើងងាយសមត្ថកិច្ចមើងងាយរដ្ឋាភិបាលចង់ធ្វើអីធ្វើតាមពើចិត្តមិនអាហ្នឹងគេឲ្យធ្វើត្រឹមត្រូវទោះជាយ៉ាងណានៃវិភាននយោបាយដែលកំពុងតែភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខលើកឡើងថាការបដិសេធរបស់ក្រសួងមហាផ្ទៃមិនមែនជារឿងផ្លូវច្បាប់នោះទេប៉ុន្តែជារឿងនយោបាយលោកសង្កេតឃើញថាគណៈបកបៃដងជាតិមានជាប់ពាក់ព័ន្ធនឹងមន្ត្រីគណៈបកសង្គ្រោះជាតិមួយចំនួនដល់ស្និទ្ធនឹងលោកសំរងស៊ីលោកបន្តទៀតថាទោះបីជាមានការប្តឹងទៅតុលាការក្តីក៏រដ្ឋាភិបាលលោកហ៊ុនសែនទំនងជាមិនអនុញ្ញាតឲ្យគណៈបកបៃដងជាតិអាចចូលរួមការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតបានទេរៀងខ្ទប់ជាមុនហើយគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនហ្នឹងមិនមែនធ្វើលេងលេងទេនៅក្នុងការរំលាយគណៈបកសង្គ្រោះជាតិនិងបិទសិទ្ធិរបស់មេដឹកនាំគណៈបកសង្គ្រោះជាតិមិនឲ្យធ្វើនយោបាយហ្នឹងគឺគេធ្វើមែនទែនហើយធ្វើដោយម៉ត់ចត់ធ្វើដោយគ្រាន់តែឃើញដំណើមណាមួយឲ្យចេញជាសញ្ញានៃសង្គ្រោះជាតិគឺគេខ្ទប់ទាំងអស់គណៈបកបៃដងជាតិជាគណៈបកមួយក្នុងចំណោមគណៈបកនយោបាយទាំង7ដែលកើតចេញពីគណៈបកសង្គ្រោះជាតិប៉ុន្តែគណៈបកនេះតែងតែត្រូវក្រសួងមហាផ្ទៃកែតម្រូវបំពេញពាក្យស្នើសុំម្ដងហើយម្ដងទៀតរហូតដល់ចុងក្រោយនេះមានការបដិសេធមិនចុះបញ្ជីជាផ្លូវការហើយក្រសួងមហាផ្ទៃប្រកាសបដិងស្ថាបនិកគណៈបកនេះទៀតផងទោះជាយ៉ាងណាស្ថាបនិកគណៈបកបៃដងជាតិលោកសៀមភ្លុកនៅតែមានក្តីសង្ឃឹមថាគណៈបកកាន់អំណាចនឹងពិចារណាសម្របសម្រួលផ្លាស់ប្ដូរចំហូរនៃការសម្រេចចិត្តឡើងវិញតាមរយៈសេចក្តីសម្រេចនៃតុលាការកំពូលគឺអនុញ្ញាតឲ្យគណៈបកបៃដងជាតិអាចធ្វើសកម្មភាពនយោបាយបានខ្ញុំធីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាលននាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអសិរ័យទាំងអស់ជាទីមេត្រីចាលននាងកំពុងស្ដាប់នឹងទស្សនាការផ្សាយពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកចាប្រជាជនខ្មែរជិត 18% ឬជិត3លាននាក់នៃប្រជាជនសរុបប្រមាណ17លាននាក់នៅទូទាំងប្រទេសកំពុងរស់នៅក្រោមបន្ទាត់ភាពក្រីក្រនេះបើគិតតាមការកំណត់ខ្សែបន្ទាត់ភាពក្រីក្រថ្មីនិងអត្រាភាពក្រីក្រនៅកម្ពុជាឆ្នាំ2019ឆ្នាំ2020របស់ក្រសួងផែនការក្រសួងនេះកំណត់ថាសម្រាប់អ្នកនៅភ្នំពេញគឺទាល់តែអ្នកនោះរកចំណូលបានត្រឹមតែជិត11,000រៀលឬប្រមាណ 2.5 ឬក៏$2.5កាក់ក្នុងមួយថ្ងៃគឺត្រូវចាត់ទុកថាក្រចំណែកនៅតាមតំបន់ទីប្រជុំជនផ្សេងៗឬទីជនបទវិញបើគាត់រកប្រាក់បានក្រោម10,000រៀលឬ$2.3កាក់ក្នុងមួយថ្ងៃគឺចាត់ទុកថាក្រដែរប៉ុន្តែសង្គមស៊ីវិលមិនយល់ស្របចំពោះការរកឃើញនេះទេតើធ្វើដូចយ៉ាងណាខ្លះដើម្បីឲ្យកម្ពុជាអាចសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពតាមរយៈការរកឃើញនេះចានៅពេលបន្តិចទៀតនេះយើងនឹងមាននីតិវេទការអ្នកស្ដាប់វិទ្យុអាស៊ីសេរីមួយដែលនឹងជជែកអំពីជំវិញវិធីសាស្ត្រដោះស្រាយភាពក្រីក្រនៅកម្ពុជាចាឲ្យប្រសិនបើលោកនាងមានជាសំណួរឬក៏មតិយោបល់លោកអ្នកអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬក៏សារ Messenger Facebook ឬក៏ YouTube ដែលកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងស្រង់លេខទូរស័ព្ទរបស់លោកអ្នកហើយហៅត្រឡប់ទៅលោកនាងវិញចាសសូមអរគុណ
ចាលោករនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងការរីករាលដាលនៃជំងឺ COVID-19 វិញករណីស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជិត 2,900 អ្នកហើយក្រោយពីចំនួនអ្នកជំងឺចំនួន4អ្នកទៀតបានស្លាប់ក្រសួងសុខាភិបាលឲ្យដឹងថាអ្នកស្លាប់ទាំង4អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងប្រកាសថាមាន45អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី19ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 អ្នកចាក់ក្រសួងសុខាភិបាលបានដឹងថាគិតត្រឹមថ្ងៃទី18ខែវិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លានអ្នកសម្រាប់ដូសទី1និង79,700,000អ្នកសម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,700,000អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត400,000អ្នកចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីលើបណ្ដាញសង្គម Facebook និង YouTube ជាទីមេត្រីចាក់ក្រៅពីទស្សនាការផ្សាយលើបណ្ដាញសង្គមនេះយើងក៏មានការផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32 m និង11850 kHz ស្មើនឹងកម្ពស់25 m ចាប់នៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32 m និង15155 kHz ស្មើនឹងកម្ពស់20 m ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងស្ថានភាពការរកឃើញរបស់ខាងក្រសួងផែនការនេះដែរយើងនឹងមានសម្ភារផ្ទាល់មួយជាមួយខាងប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺលោកវ៉ុនពៅគឺសមាគម idea ហើយលោកនឹងចូលខ្លួនមកបកស្រាយអំពីក្រមអ្នកធ្វើការខាងសេដ្ឋកិច្ចក្រៅប្រព័ន្ធចាមុននឹងយើងចូលនីតិវិទ្យាអ្នកស្ដាប់វិទ្យុអស៊ីសេរីចង់ដឹងពីខាងលោកវ៉ុនពៅថាតើស្ថានភាពអ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងយ៉ាងម៉េចទៅហើយចាជំរាបសួរបងប្អូនចាសូមជម្រាបសួរសនងហើយសូមជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតែតាមដានការផ្សាយនៅពេលនេះផងដែរបាទចាលោកប៉ុនពៅលោកបានជ្រាបហើយអំពីថ្ងៃនេះយើងដឹងហើយថាខ្ញុំនៅព្រឹកស្អែកយើងក៏នឹងមានសេចក្តីរាយការណ៍មួយថាអ្នកប្រកបមុខរបរនៅតំបន់ទេសចរមួយចំនួនហ្នឹងនៅពេលដែលឃើញថាមានការបើកដំណើរការអីក៏មានពិធីបុណ្យអុំទូកអីប៉ុន្តែថ្មីត្បិតតែមិនមានអុំមានអីប៉ុន្តែមាននៅតាមទីប្រជុំជនហ្នឹងក៏មានបើកលក់ដូរអីចឹងដែរហើយពួកគាត់ថាមានដំណើរការមកវិញបន្តិចចានៅក្នុងឱកាសនេះហើយប៉ុន្តែជុំវិញស្ថានភាពនេះខ្ញុំចង់ងាកទៅអ្វីដែលខាងក្រសួងផែនការបានរកឃើញនឹងដោយលោកវ៉ាន់ពៅបានជ្រាបហើយថាមានការបង្ហាញរបាយការណ៍ហ្នឹងឆ្នាំ2019ឆ្នាំ2020ហ្នឹងគឺមានន័យថាក្នុងពីខែមេសាឆ្នាំ2020ហ្នឹងក្នុងរបាយការណ៍នេះគឺបញ្ចូលត្រឹមតែខែមេសាដែលជាពេលវេលាដែលជួបវិបត្តិនៃ COVID-19 ហើយក្រសួងផែនការបានរកឃើញថាមានប្រមាណជា3លានអ្នកដែលជាប្រជាពលរដ្ឋក្រីក្រចុះចំណាយលោកវ៉ាន់ពៅដែលធ្វើការជាមួយអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកយល់ស្របយ៉ាងម៉េចដែរចំពោះការរកឃើញនេះចា៎បាទអរគុណសំណងដែលបានលើកជាសំណួរនេះឡើងខ្ញុំគិតឃើញថាការរកឃើញនេះវាជាចំណុចមួយដែលជាចំណុចដែលទាបបំផុតនៃប្រាក់ចំណូលរបស់ប្រជាពលរដ្ឋនៅក្រោមបន្ទាត់នៃភាពក្រីក្រឬនៅបន្ទាត់នៃភាពក្រីក្រដែលគិតជាមធ្យមរកការរកឃើញនេះគឺស្មើ 19,051 រៀលអញ្ចឹងការរកឃើញនេះបើសិនជាយើងការប្រៀបធៀបទៅនឹងតំណែងទីផ្សារគឺมันអាចរស់បានទេมันអាចចាយបានទេយើងក្រឡេកមើលគ្រាន់តែសាច់ជ្រូកនោះ1គីឡូនោះវា74,000 រៀល37,000រៀលថាអញ្ចឹងខ្ញុំគិតការរកឃើញវាជាចំនួនទាបបំផុតដែលมันអាចរស់បានក្នុងស្ថានភាពបែបនេះបាទអញ្ចឹងការរកឃើញនេះបើសិនជាយើងប្រៀបធៀបចំនួនអ្នកដែលធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធមានចំនួនប្រហែលជា8លានអ្នកឯណោះកម្លាំងពលកម្មសរុបហើយយើងមើលតួលេខរបស់ក្រសួងផែនការក៏បានបញ្ជាក់ថាកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធ6លានអ្នកអាចប្រឈមមុខនឹងការបាត់បង់ការងារបាត់បង់នៅប្រាក់ចំណូលអញ្ចឹងយើងឃើញថាតួលេខនេះគិតទៅប្រហែលយើងគិតថាវាចំនួន3លានអ្នកដែលប្រាក់ចំណូលនេះគឺយើងថាទាបបំផុតដែលគិតថា
បើសិនជាប្រៀបធៀបចំនួនកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះបើការរកឃើញនេះខ្ញុំគិតថាវាអាចអ្នកដែលរកបានចំនួន10,950រៀលឬក៏11,000រៀលក្នុងមួយថ្ងៃក្នុងបន្ទាត់ឬក្រៅបន្ទាត់នៃភាពក្រីក្រនេះវាជាចំណុចមួយដែលយើងមិនអាចរកបានទេទាល់តែបើយើងការរកឃើញនេះគឺរដ្ឋគិតពីចំនួនការតទៅទៅនឹងសេដ្ឋកិច្ចនិងសង្គមកិច្ចអញ្ចឹងគឺបញ្ចូលទាំងការតម្លៃនៃការជួលផ្ទះតម្លៃបរិមាណនៃការប្រើប្រាស់សម្ភារៈបានយូរតម្រូវការមូលដ្ឋានសម្រាប់កន្ត្រកសម្រាប់បន្ទាត់នៃភាពក្រីក្រហ្នឹងតម្រូវការមូលដ្ឋានគឺគេរាប់តាំងពីការអាហារហូបចុកប្រចាំថ្ងៃតម្រូវការរបស់ការរស់នៅរបស់ប្រជាពលរដ្ឋអញ្ចឹងបើសិនជាគេឃើញថារកបាន10,951រៀលលុយខ្មែរនេះវាជាចំណុចមួយទៀតបំផុតហើយសម្រាប់មនុស្សម្នាក់គេគិតជាមជ្ឈមសម្រាប់ប្រជាពលរដ្ឋខ្មែរក្នុងមួយគ្រួសារគិតជាមជ្ឈមកូន3នាក់ហើយអញ្ចឹងទាំងគ្រួសារទាំងប្រពន្ធទាំងប្តីទៀតវា5នាក់អញ្ចឹងក្នុងគ្រួសារមួយគឺឥឡូវនេះមកគិតជាទូទៅអ្នកដែលរកប្រាក់ចំណូលគឺតែម្នាក់ឬក៏2នាក់ប៉ុណ្ណោះ2នាក់គឺរាប់ទាំងស្ត្រីម្នាក់ដែលគាត់លក់ដូរតាមដងផ្លូវអញ្ចឹងប្រាក់ចំណូលនេះគឺมันអាចផ្គត់ផ្គង់ជីវភាពរស់នៅប្រចាំថ្ងៃបានទេនៅក្នុងស្ថានភាពបែបនេះអញ្ចឹងវាជាចំនួនមួយទៀតបំផុតហើយបើសិនជាជាកលែងមើលបរាប់តាំងពីតម្លៃជួលផ្ទះជួលអីអាហ្នឹងតាល់តែអ្នកទាំងនោះគុំនៅផ្ទះជួលទៅដេកតាមបងតាមសួនច្បារអាហ្នឹងបានអាចរស់នៅកើតបើយើងគិតពីតម្លៃឈ្នួលផ្ទះហ្នឹងជាមធ្យម $45ដុល្លារហើយសម្រាប់បន្ទប់តូចមួយអញ្ចឹងការរកឃើញខ្ញុំគិតថាចំនួនទៀតបំផុតហើយប្រជាពលរដ្ឋដែលខ្វះខាតនោះគឺចំនួនច្រើនជាងនេះទៅទៀតតាមការមើលឃើញក៏ដូចជាក្រសួងផែនការខ្លួនឯងក៏បានបញ្ជាក់ដែរថាអ្នកធ្វើការវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធជាង6លាននាក់អាចនឹងបាត់បង់ការងារបើសិនជាការអនឡាញនៃ COVID-19 ដែលនៅតែបន្តទៅទៀតហើយការរកឃើញគឺ2019-2020នេះវាជាចំនួនដែលខ្ញុំមើលឃើញថាវាមិនគ្រប់ចំនួនមនុស្សដែលរស់នៅក្នុងបន្ទាត់ក្រីក្រឬក្រមបន្ទាត់នៃភាពក្រីក្រនោះទេបាទចុះលោកប៉ុនពៅបើសិនជាលោកមានការប្រួយបារម្ភថាការស្រាវជ្រាវនោះរកឃើញថាចំនួននឹងមិនគ្រប់ដូចថាអ្នកដែលក្រនឹងក៏បើតាមលោកដឹងនឹងមានការស្រាវជ្រាវកន្លងមកនោះក៏មានចំនួនច្រើនអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធនោះក៏ច្រើនហើយអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធយើងនិយាយទៅគឺអ្នកដែលរកស៊ីលក់ដូរសំបីអ្នកលក់ពេជ្រលក់មាសនៅផ្សារអូសីផ្សារថ្មីក៏គាត់ជាអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធដែរប៉ុន្តែយើងនិយាយអំពីចំនួនអ្នកដែលក្រៅប្រព័ន្ធនឹងដែលមានចំនួនស្ថានភាពក្រីក្រខ្លាំងនឹងគឺលោកបារម្ភថាមានច្រើនហើយបើសិនជាតួលេខនៃការរកឃើញរបស់ខាងក្រសួងផែនការរកឃើញមិនតរយៈភាពគ្នាមិនត្រឹមត្រូវអញ្ចឹងតើលោកមានការបារម្ភអំពីដំណោះស្រាយទៅវិញថាតើធ្វើម៉េចអាចឈានទៅដល់ដោះស្រាយការលុបបំបាត់នៅភាពក្រីក្រអីយ៉ាងម៉េចដែរចា៎ការរកឃើញនេះអានឹងវាជាតួលេខមួយដែលរដ្ឋអាចយកធ្វើជាគោលការណ៍គ្រឹះមួយសម្រាប់នៃការចេញបណ្ណនៃភាពក្រីក្រជូនប្រជាពលរដ្ឋពីព្រោះការវាតម្លៃនៃការជូនបានក្រីក្រជូនប្រជាពលរដ្ឋគឺវាតម្លៃនៃទូលេខរបស់ក្រសួងផែនការអញ្ចឹងបើសិនជាចំនួនទូលេខនេះមានប្រជាពលរដ្ឋតិចតួចបំផុតគឺតែ3លានអ្នកហ្នឹងអញ្ចឹងមានន័យថាអ្នកដែលទទួលបានបណ្ណនៃភាពក្រីក្រដែលជាចំណុចពិសេសមួយនៃរបបកិច្ចគាំពារសង្គមតាមប្រជាពលរដ្ឋប្រព័ន្ធជំនួយសង្គមនេះគឺអ្នកទទួលបានអត្ថប្រយោជន៍នៃបានភាពក្រីក្រគឺបានតិចបំផុតដែលក្រសួងបានកំណត់អញ្ចឹងហើយបានជាយើងមើលឃើញថាកន្លងមកជាពិសេសនៅក្នុងស្ថានភាព COVID-19 នេះអ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធមានចំនួនតិចតួចបំផុតដែលទទួលបានការផ្ទេរសាច់ប្រាក់ឬការឧបត្ថម្ភផ្សេងៗពីរដ្ឋាភិបាលនោះដែលចំណុចនេះវាជាការព្រួយបារម្ភមួយនៃការដំណោះស្រាយក្នុងការជួយទៅដល់ប្រជាពលរដ្ឋនៃការឧបត្ថម្ភធនឬក៏នៃការផ្ទេរសាច់ប្រាក់ក៏ដូចជាការជួយទំនុកបំរុងផ្សេងៗទៀតនៅពេលនៃការបើកប្រទេសឡើងវិញអញ្ចឹងកាលណាយកទួលេខគោលដៅដែលកម្រិតក្រីក្រក្នុងចំនួនទាបបំផុតនេះធ្វើឲ្យយើងបាត់អត្ថប្រយោជន៍នៃការទទួលបាននៃកិច្ចគាំពារសង្គមតាមរយៈប្រព័ន្ធជំនួយសង្គមពីអាជ្ញាធររដ្ឋជាពិសេសការទទួលបាននៃបាននៃភាពក្រីក្រអញ្ចឹងហើយវាជាការបាត់អត្ថប្រយោជន៍មួយដែលយើងទាំងអស់គ្នាជាម្ចាស់ពន្ធដែលយើងបង់ពន្ធជារៀងរាល់ថ្ងៃធ្វើឲ្យយើងបាត់អត្ថប្រយោជន៍ហើយធ្វើឲ្យយើងភាពក្រីក្រនេះមិនអាចរស់នៅក្នុងស្ថានភាពបែបនេះបានធ្វើឲ្យយើងកាន់តែក្រីក្រទៅក្រីក្រទៅហើយយើងមិនមានលទ្ធភាពនៃការទទួលបាននៅសេវាសុខភាពឬក៏សេវាផ្សេងៗទៀតពីអាជ្ញាធររដ្ឋបើសិនជារដ្ឋកំណត់តួលេខទាបបំផុតបែបនេះបាទនេះគឺជាចំណុចមួយដែលជាការព្រួយ
បារម្ភរបស់យើងខ្ញុំដែលខ្ញុំបញ្ជាក់ថាបើសិនជាយើងមើលកលេខទូលេខនេះ19,900 រៀលនេះគឺយើងមិនអាចរស់នៅបានទេគ្រួសារម្នាក់ក្នុងគ្រួសារមួយជាមជ្ឈមមនុស្ស5នាក់អ្នកដែលរកប្រាក់ចំណូលតែម្នាក់ឬក៏2នាក់តែបំណុលចុះ3នាក់ទៀតគាត់បានអាហារហូបចុកយ៉ាងដូចម្ដេចទៅបើការកំណត់ទីបែបនេះហើយតើគាត់នឹងទទួលបានអត្ថប្រយោជន៍ផ្សេងផ្សេងពីប្រព័ន្ធកិច្ចការពារសង្គមតាមរយៈប្រព័ន្ធជំនួយសង្គមនេះដែរឬអត់អានេះហើយគឺជាការព្រួយបារម្ភរបស់យើងខ្ញុំដែលធ្វើការផ្ដោតអារម្មណ៍កិច្ចការពារសម្រាប់ទៅលើអ្នកក្រីក្រនៅក្នុងប្រជាណាចក្រកម្ពុជាជាពិសេសអ្នកដែលធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលចំនួនអ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺជាចំនួនមួយដែលច្រើនលើសលប់ដែលជាការចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិហើយការផ្ដល់អត្ថភាពនៃការកិត្តគូរបស់រដ្ឋត្រូវបានទម្លាក់ចោលអ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធបែបនេះវាជាការហានិភ័យខ្ពស់វាជាការរងគ្រោះដ៏ធំធេងសម្រាប់ដែលយើងធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធជាពិសេសប្រជាពលរដ្ឋដែលធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្នុងប្រទេសកម្ពុជាបែបនេះបាទចា៎លោកវ៉ាន់ពៅសំណួររបស់ខ្ញុំចុងក្រោយមុននឹងយើងលាគ្នាហើយអ្វីដែលជាការប្រួយបារម្ភរបស់លោកវ៉ាន់ពៅនេះមុនពេលបន្តិចទៀតយើងក៏នឹងជជែកបន្តជាមួយវាគ្មិនរបស់យើងដែលនឹងជជែកពិភាក្សាគឺមានលោកបណ្ឌិតមាសនីហើយនិងលោកមឿនដុល្លារជាប្រធានអង្គការសង្ត្រាល់នឹងចូលមកបកស្រាយបន្ថែមអំពីគោលយុបាយនឹងការដោះស្រាយបញ្ហាភាពក្រីក្រនេះហើយយើងនឹងជជែកលំអិតបន្ថែមទៀតប៉ុន្តែសំណួរចុងក្រោយអំពីបញ្ហានេះលោកវ៉ាន់ពៅតើលោកមានជាសំណួរសំណូមពរយ៉ាងម៉េចដើម្បីដោះស្រាយស្ថានភាពដែលលោកមានការបារម្ភជាពិសេសលើពួកអ្នកដែលធ្វើការវិជាប្រវត្តិដែលធ្វើការផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះដែលកំពុងតែប្រឈមខ្លាំងនៅក្នុងវិបត្តិ COVID-19 នឹងខាងរដ្ឋាភិបាលបានប្រកាសឲ្យថាបានជួយដល់ប្រជាពលរដ្ឋនឹងប្រមាណជា400លានដុល្លារសម្រាប់ប្រជាពលរដ្ឋក្រីក្រនឹងចាអញ្ចឹងខ្ញុំជឿថានៅក្នុងនោះអាចនឹងមានអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធដែរហើយតើលោកវ៉ាន់ពៅមានជាសំណូមពរឬក៏មានការយល់ឃើញយ៉ាងម៉េចដែរចុងក្រោយចាជាចុងក្រោយនេះគឺជាការយល់ឃើញបើសិនជាដាក់ទូលេខបែបនេះគឺយើងមិនអាចទទួលបានអត្ថប្រយោជន៍នៃការកិច្ចការពារសង្គមតាមរយៈប្រព័ន្ធជំនួយសង្គមពីរដ្ឋាភិបាលសម្រាប់អ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះទេហើយចំណុចទី2ខ្ញុំសំណូមពរទៅដល់រដ្ឋត្រូវពិចារណាអំពីចំនួនទូលេខនេះថាតើយើងជាប្រជាពលរដ្ឋអាចរស់នៅក្នុងស្ថានភាពបែបនេះដែលប្រាក់ចំណូលទាបបែបអញ្ចឹងថាតើវាតលយៈភាពទៅនឹងទំនេញទីផ្សារដែរឬអត់បើសិនជារដ្ឋគិតគូរពិតប្រាកដការកំណត់បន្ទាត់ឬក៏ក្រមបន្ទាត់នៃភាពក្រីក្រនេះត្រូវកំណត់ឲ្យចំនួនជាក់លាក់មួយឆ្លើយតបទៅនឹងការចំណាយចាយវាយក៏ដូចជាការលើកឡើងស្រាវជ្រាវនេះដែលគិតពីតម្លៃនៃការជួលផ្ទះតម្លៃបរិមាណសម្ភារៈប្រើប្រាស់បានយូរតម្លៃតម្រូវការមូលដ្ឋានដែលជាកន្ត្រក់រួមនៃបន្ទាត់នៃភាពក្រីក្រនេះដើម្បីគិតចំណុចទាំងអស់នេះរដ្ឋត្រូវកំណត់ទូលេខសាធារណៈជាថ្មីដើម្បីឆ្លើយតបទៅនឹងតម្រូវការពិតប្រាកដរបស់ប្រជាពលរដ្ឋក្នុងការរៀបចំយន្តការយ៉ាងណាដើម្បីរៀបចំប្រព័ន្ធជំនួយសង្គមឆ្លើយតបទៅនឹងតម្រូវការពិតប្រាកដក៏ដូចជាការជួយឡើងវិញនៃការដួលរលំនៃអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅអាជីវកម្មរបស់គាត់បើសិនជាកំណត់បែបនេះគឺมันអាចទទួលបានអត្ថប្រយោជន៍ផ្សេងផ្សេងទៀតទេហើយដូច្នេះខ្ញុំគិតថារដ្ឋត្រូវគិតពិចារណាឲ្យបានសពជ្រុងជ្រោយអំពីតម្រូវការរបស់ប្រជាពលរដ្ឋទោះបីក្នុងស្ថានភាពបែបនេះយ៉ាងណាក៏ដោយมันមានការផ្ដល់ឱកាសទៅដល់អង្គការសង្គមស៊ីវិលឬបកប្រឆាំងអីក៏ដោយក៏ត្រូវគិតអំពីតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋដែរបើសិនជាធ្វើអ្វីទៅតាមការនឹកឃើញឬក៏ការយល់អំពីការស្រួលឬក៏យល់អំពីការតម្រូវការប្រាក់ថវិកាជាតិសម្រាប់ឆ្លើយតបទៅនឹងតម្រូវការប្រជាពលរដ្ឋខ្ញុំគិតថាវាជាការបាត់ឱកាសមួយសម្រាប់ប្រជាពលរដ្ឋដែលជាអ្នកបងពុនក្នុងការត្រួតត្រងសេដ្ឋកិច្ចជាតិមួយដែរបើសិនជាធ្វើបែបនេះវាជាការផ្ដល់ឱកាសទៅដល់អ្នកដែលធ្វើគោលនយោបាយហើយវាជាការបាត់ឱកាសសម្រាប់អ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលជាអ្នកបងពុនធ្វើឲ្យយើងបាត់ឱកាសមិនទទួលបាននៃការទទួលអត្ថប្រយោជន៍ផ្សេងផ្សេងពីអាជ្ញាធររដ្ឋក៏ដូចជាតាមរយៈប្រព័ន្ធកិច្ចការពារសង្គមនៃប្រព័ន្ធជំនួយសង្គមនេះផងដែរបាទអញ្ចឹងរដ្ឋត្រូវគិតគូរមែនទែនអំពីចំណុចនេះបាទ
ចាសូមអរគុណលោកប៊ុនពៅចានៅពេលបន្តិចទៀតនេះយើងនឹងមានកិច្ចពិភាក្សាអំពីបញ្ហានេះនឹងខ្ញុំសូមអរគុណលោកប៊ុនពៅដែលបានចូលរួមជជែកពិភាក្សាបន្ថែមហើយយើងក៏នឹងមានការជជែកពិភាក្សាជាមួយលោកមឿនដុល្លារជាប្រធានអង្គការសង្ត្រាល់ហើយនឹងលោកបណ្ឌិតមីនីជាអ្នកសិក្សាស្រាវជ្រាវផ្នែកអវ័តសង្គមដែលលោកនឹងជជែកវែកញែកបន្ថែមអំពីបញ្ហានេះហើយប៉ុន្តែពេលនេះខ្ញុំសូមអរគុណលោកប៊ុនពៅដែលលោកបានឡើងមកជជែកអំពីជ្រុងមួយនៃអ្នកខាងសេដ្ឋកិច្ចក្រៅបានចាសសូមជំរាបលាលោកត្រឹមប្រេសិនចាបាទអរគុណជំរាបលាបាទចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសេរីជាទីមេត្រីចាស់ងាកមករឿងមួយផ្សេងទៀតដាច់ដោយឡែកឯនេះវិញគឺក្រុមប៉ូលីសចម្រុះបានជួយសង្គ្រោះកម្មករថៃ99នាក់ដែលគេបង្ខំឲ្យធ្វើការខុសច្បាប់នៅបង្ខាំងទុកក្នុងអង្គការមួយកន្លែងនៅទីក្រុងភ្នំពេញកាសែតបាងកកប៉ូស្តនៅថ្ងៃទី19ខែវិច្ឆិកានេះស្រង់សម្ដីជនរងគ្រោះឲ្យដឹងថានៅពេលពួកគេមិនព្រមធ្វើការក្រុមជើងកាងជនជាតិចិនបានវាយធ្វើបាបដាក់ខ្នោះបង្អត់បាយ2ថ្ងៃករណីខ្លះទៀតជនរងគ្រោះត្រូវបានគេលក់បន្តទៅឲ្យក្រុមជើងកាងចិនផ្សេងទៀតជនរងគ្រោះទាំងនោះត្រូវបានជ្រើសរើសដោយពលរដ្ឋថៃគ្នាឯងដោយប្រើប្រាស់ពាក្យសម្ដីលួងលោមបោកប្រាស់ថាក្រុមហ៊ុនចិននៅប្រទេសកម្ពុជាជ្រើសរើសបុគ្គលិកធ្វើការផ្នែកល្បែងកាស៊ីណូអនឡាញនិងទីផ្សារអនឡាញចាក់ក្រុមជើងកាងក៏បានលួចដឹកជញ្ជូនកម្មករថៃទាំងនោះឆ្លងដែនដោយខុសច្បាប់តាមរថយន្តនៅច្រកព្រំដែនខេត្តស្រះកែវនិងបានយកពួកគេបង្ខាំងទុកនៅក្នុងអគារនៅទីក្រុងភ្នំពេញនិងបង្ខំឲ្យចុះកងត្រាការងារប្រភពរដាលបន្តថាប្រតិបត្តិការជួយសង្គ្រោះនេះគឺជាផ្នែកមួយនៃកិច្ចប្រឹងប្រែងរួមដោយអាជ្ញាធរកម្ពុជាប៉ូលីសថៃនិងមន្ត្រីស្ថានទូតនៅប្រចាំនៅប្រទេសកម្ពុជាចាំមុនប្រតិបត្តិការជួយសង្គ្រោះកម្មករថៃ99នាក់នោះកាលពីថ្ងៃទី18ខែវិច្ឆិកាក្រុមប៉ូលីសបានឡោមព័ទ្ធអគារដែលជាមល្បាតដោយក្រុមជើងកាងចិននិងចាប់ខ្លួនបានប្រមាណ40នាក់ក្នុងចំណោម50នាក់ជនរងគ្រោះទាំងនោះនឹងដាក់ធ្វើឲ្យចតាលិខិតដាក់ធ្វើចតាលិខិត14ថ្ងៃជាមុនសិនមុននឹងបញ្ជូនត្រឡប់ទៅប្រទេសថៃវិញចាក្រុមប៉ូលីសកំពុងបន្តស៊ើបអង្កេតករណីនេះនិងសង្ឃឹមថាអាចជួយសង្គ្រោះជនរងគ្រោះរាប់រយនាក់ផ្សេងទៀតចាលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូនដោយនាងខ្ញុំខែសំណងពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាសូមអញ្ជើញលោកនាងស្ដាប់នីតិវិទ្យានៃស្ដាប់បទឈូអាស៊ីសេរីនៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅនេះជានីតិវិទ្យានៃស្ដាប់បទឈូអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចាលោកលោកស្រីកញ្ញាប្រិមិត្តអ្នកទស្សនាការផ្សាយវិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចានៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីនេះយើងជជែកដូចខ្ញុំបានជម្រាបលោកលោកស្រីហើយយើងនឹងជជែកអំពីប្រធានបទវិធីសាស្ត្រដោះស្រាយភាពក្រីក្រនៅកម្ពុជាចាឲ្យភ្ញៀវរបស់យើងនៅពេលនេះគឺមានប្រធានមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់គឺលោកមឿនដុល្លារហើយនឹងលោកមួយរូបទៀតគឺជាអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមីនីចានេះខ្ញុំសូមជម្រាបសួរលោកទាំងដែលលោកចូលតាមប្រព័ន្ធវីដេអូ Skype ជួយសួរចា។បាទជួយសួរបាទ។ចា។ជួយសួរលោកបណ្ឌិតមីនីបាទ។លោកបណ្ឌិតមីនីចាជំរាបសួរចា។ចាយើងមិនទាន់ឃើញលោកចាលោកមិនទាន់ចូលមកទេប៉ុន្តែបន្តិចទៀតលោកបណ្ឌិតមីនីនឹងចូលមកជជែកជាមួយយើងបន្ថែមហើយដោយលោកនាងបានជ្រាបមិញលោកមឿនដុល្លារមុននេះបន្តិចខ្ញុំបានសម្ភាសជាមួយលោកវ៉ុនពៅដែលជាខាងប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយលោកបានលើកជ្រុងមួយនៃអ្នកធ្វើការខាងក្រៅប្រព័ន្ធដែលភាគច្រើនគឺថាមានជីវភាពខ្វះខាតក្រីក្រនឹងគឺប៉ះពាល់ដោយសារវិបត្តិ COVID-19 ផងហើយពួកគាត់នឹងក៏រងគ្រោះខ្លាំងដែរដោយលោកនាងនិងលោកមឿនដុល្លារបានជ្រាបហើយថាថ្មីៗនេះខាងក្រសួងផែនការនឹងទើបតែបញ្ចេញនៅរបាយការណ៍ដែលរកឃើញអំពីអត្រានៃភាពក្រីក្រនឹងប្រមាណ3លាននាក់ទេនៅក្នុងឆ្នាំ2019ឆ្នាំ2020មុននឹងជជែកចូលជ្រៅលើបញ្ហានេះខ្ញុំចង់បានជាមតិយោបល់ពីលោកមឿនដុល្លារវិញលោកមឿនដុល្លារអង្គការរបស់លោកក៏ធ្វើការច្រើនលើផ្នែកសិទ្ធិហើយនឹងធ្វើការជាមួយក្រមពលករចំណាក់ស្រុកហើយដោយលោកនាងបានជ្រាបហើយអ្នកធ្វើការចំណាក់ស្រុកនេះឃើញថាតាំងពីថៃបិទរឿង
វីដនឹងមកគាត់បានចូលមកវិញរាប់សិបម៉ឺនអ្នកហ្នឹងក៏ឥឡូវនេះសន្ទុះនៃការត្រឡប់ទៅប្រទេសថៃវិញហ្នឹងក៏គាត់នៅតែបន្តត្រឡប់ទៅអីវិញឥតស្រាក់ស្រានអញ្ចឹងធ្វើបិទតែមានប៉ូលីសអីអាជ្ញាធរខាងថៃខាងខ្មែរនឹងចាប់បញ្ជូនមកវិញអីប្រឈមប្រថុយប្រឋានឆ្លងជំងឺកូវីដក្តីឬក៏ផាកពិន័យឬក៏ជាប់ពន្ធនាគារអីក្តីប៉ុន្តែគាត់នៅតែឆ្លងទៅដោយសារតែហេតុផលគឺគាត់លើកឡើងថាគ្មានការងារធ្វើនៅក្នុងស្រុកហើយនឹងជំពាក់បំណុលធនាគារខ្ញុំចង់ដឹងអំពីជ្រុងលោកមឿនដុល្លារវិញលោកយល់ឃើញយ៉ាងម៉េចដែរចំពោះការស្រាវជ្រាវនិងការរកឃើញរបស់ខាងក្រសួងផែនការនៅពេលនេះចា៎បាទអរគុណច្រើនអ្នកស្រីខេសណងហើយក៏សូមជម្រាបសួរសាជាថ្មីម្ដងទៀតបងប្អូនជនរួមជាតិដែលកំពុងតែតាមដានស្ដាប់ហើយនឹងក៏កំពុងតាមដានទស្សនានៅកម្មវិធីរបស់ VDO សេរីឬក៏តាមប្រព័ន្ធអនឡាញក្តីខ្ញុំមើលទៅឃើញតិន្នន័យដែលក្រសួងផែនការលោកបានចេញនេះទី1យើងឃើញចំនួនប្រជាប្រដ្ឋឬក៏ប្រជាជនដែលរស់នៅក្រោមបន្ទាត់ភាពពីគ្រោះហ្នឹងហាក់ដូចជាមានការកើនឡើងបើប្រៀបធៀបពីឆ្នាំ2014មកដល់ឆ្នាំ2019ហ្នឹងអសន្ទុះ2020បាទមានការកើនឡើងហើយចាសសំកាត់លោកមឿនដុល្លារបន្តិចឥឡូវលោកមនិតមាសនេះចូលមកហើយជំរាបសួរលោកមនិតមាសនេះសិនចាបាទជិះចាសសុំលោកមឿនដុល្លារបន្តទៀតចាបាទទី1មានការកើនឡើងហើយតួលេខនេះគឺសម្រាប់តែឆ្នាំ2020ទេហើយដលៃឆ្នាំ2021យើងអត់ទាន់ដឹងដល់ហើយហើយយើងដឹងទាំងអស់គ្នាហើយថាឆ្នាំ2021នេះគឺជាឆ្នាំមួយដែលស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជានឹងបន្តធ្លាក់ចុះដុនដាបខ្លាំងហើយជាពិសេសគឺវិស័យទេសចរនេះក៏ចាប់ផ្ដើមសំទុះវិស័យទេសចរនេះទៀតសោតក៏ហាក់ដូចជាគាំងស្ញែងដែរមករយៈពេលក្នុងឆ្នាំ2021កន្លងមកនេះហើយដូច្នេះហើយខ្ញុំឃើញថាស្ថាប័នទាំង World Bank ហើយនិងធនាគារអភិវឌ្ឍន៍អាស៊ី ADB ក៏ដូចជាកម្មវិធីអភិវឌ្ឍន៍របស់អង្គការសហជីវិតហ្នឹងក៏បានសម្ដែងនៅក្តីបារម្ភដែរថាស្ថានភាពនៃប្រជាប្រដ្ឋកម្ពុជាដែលអាចដែលធ្លាប់តែរស់នៅស្មើនឹងភាពក្រហ្នឹងអាចធ្លាក់ទៅក្រោមភាពក្របន្ថែមទៀតដោយសារតែវិបត្តិ COVID-19 ហើយយើងដឹងហើយថាបរិយាណនៅពេលដែលមានការផ្ទុះ COVID-19 នេះពលករខ្មែរយើងត្រឡប់មកពីប្រទេសថៃជាង20ម៉ឺននាក់ហើយក្រៅពីនេះមានមកពីបណ្ដាប្រទេសផ្សេងៗទៀតហើយសុចនាករមួយដែលយើងអាចមើលឃើញបានគឺដោយសារតែបញ្ហាបំណុលក៏ដូចជាមិនមានមុខរបរណាមួយមានស្ថិរភាពឬមួយក៏មុខរបរណាមួយដែលអាចឲ្យគាត់គ្រប់គ្រងឬក៏រ៉ាប់រងនៅជីវភាពប្រចាំថ្ងៃគាត់បានទោះបីប្រទេសថៃនៅកំពុងតែបន្តផ្ទុះនៃ COVID-19 ក៏ដោយឬមួយក៏ព្រំដែនកម្ពុជាថៃនៅបន្តបិទក៏ដោយយើងឃើញថាប្រជាពលរដ្ឋខ្មែរយើងបានប្រថុយប្រថានត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញហើយជាក់ស្ដែងគឺអាជ្ញាធរថៃលោកចាប់បញ្ជូនពលករខ្មែររៀងរាល់ថ្ងៃត្រឡប់មកប្រទេសកម្ពុជាវិញអញ្ចឹងខ្ញុំមើលទៅរឿងទនីយកម្មពិភពលោកក៏បានបញ្ជាក់ដែរកន្លងមកថាបញ្ហាសេដ្ឋកិច្ចរបស់កម្ពុជាហ្នឹងគឺនៅមានភាពផុយស្រួយនៅឡើយហើយត្រូវធ្វើការកំណែតម្រង់ច្រើនដើម្បីធានាថាប្រជាពលរដ្ឋហ្នឹងឬក៏ការប្រឹងប្រែងរបស់រដ្ឋដើម្បីកាត់បន្ថយភាពក្រហ្នឹងមានប្រសិទ្ធភាពដូចជាមានការតែទីអ្នកវិនិយោគទុនថាឲ្យមកវិនិយោគនៅស្រុកខ្មែរហើយយើងដឹងទាំងអស់គ្នាហើយមកដល់ពេលនេះកម្ពុជាយើងក៏នៅតែបើយើងពិនិត្យមើលទៅលើអនុសាសន៍របស់ធនាគារពិភពលោកដែលជំរុញឲ្យកម្ពុជានឹងតែទីអ្នកវិនិយោគទុនមកកម្ពុជានឹងយើងឃើញបញ្ហាពីរដែលកំពុងដែលកម្ពុជាកំពុងជួបប្រទះដល់ហើយគឺរឿងប្រព័ន្ធអនុគ្រោះពន្ធ EBA អត់ទាន់បានដោះដល់ហើយទេ 20% គឺយើងនៅតែបាត់បង់ហើយថ្មីខ្លួននេះទៀតសោតសហរដ្ឋអាមេរិកក៏
លោកបានប្រកាសដែរថាប្រព័ន្ធ GSP នេះប្រព័ន្ធអនុគ្រោះពន្ធ GSP នេះអត់ទាន់បានបន្តនៅឡើយទេប៉ុន្តែគេត្រូវការធ្វើការវិលតម្លៃសិនបានសារ៉ាំរិចនិយាយថាតឬក៏មិនតនេះជាចំណុចមួយដែលជាបញ្ហាប្រឈមរបស់កម្ពុជានៅឡើយបាទខ្ញុំសូមប៉ុណ្្នឹងសិនចុះអរគុណចាសូមអរគុណច្រើនលោកមឿនដុល្លារចាំមុននឹងចូលទៅលោកនិតមាសនេះនឹងខ្ញុំសូមជំរាបទៅលោកនាងដែលថាចំពោះលោកនាងដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធាតុអាកាសខ្លីឬ short wave នោះនឹងមិនលឺការផ្សាយរបស់យើងទៀតទេប៉ុន្តែលោកនាងដែលកំពុងតែទស្សនាការផ្សាយរបស់យើងលើបណ្ដាញសង្គម Facebook និង YouTube សូមលោកនាងនៅបន្តជាមួយយើងបន្តទៀតចានៅក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីនៅរាត្រីនេះយើងកំពុងតែជជែកភាសាជួញប្រធានបទថាវិធីសាស្ត្រដោះស្រាយភាពក្រីក្រនៅកម្ពុជាហើយភ្នៀវរបស់យើងដោយលោកនាងបានឃើញនឹងគឺមានលោកមឿនដុល្លារជាប្រធានអង្គការសង្ត្រាល់និងលោកបណ្ឌិតមាសនេះគឺជាអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមដែលលោកចូលរួមនៅក្នុងកិច្ចពិភាក្សានេះហើយបើសិនជាលោកនាងមានជាសំណួរឬក៏មតិយោបល់សូមលោកនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងប្រអប់សារ Messenger Facebook អស៊ីសេរីឬក៏នៅក្នុងខ្ទង់ Comment Facebook ឬក៏ YouTube ដែលកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងហៅត្រឡប់ទៅលោកនាងវិញ